ជម្រាបសួរបងប្អូនជនរួមជាតិជាទីគោរពថ្ងៃនេះគឺជាថ្ងៃពុធ800ខែបឋមសាឆ្នាំមមែសពស័កពុទ្ធសករាជ2559ត្រូវនៅថ្ងៃទី8ខែកក្កដាគ្រិស្តសករាជ2015នៅពេលនេះសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅគណៈបក្សសង្គ្រោះជាតិបើកដំណើរការការិយាល័យទទួលវិភាគទានទូរទស្សន៍នៅតាមបណ្ដាខណ្ឌមួយចំនួនក្នុងរាជធានីភ្នំពេញលោកអ្នកនាងជាទីមេត្រីគណៈបក្សសង្គ្រោះជាតិកាលពីម្សិលមិញនេះបានបើកបន្ថែមការិយាល័យរបស់ខ្លួនចំនួន4បន្ថែមទៀតនៅតាមបណ្ដាខណ្ឌមួយចំនួនក្នុងរាជធានីភ្នំពេញដើម្បីទទួលវិភាគទានជួយទ្រទ្រង់ទូរទស្សន៍ព្រះអាទិត្យការិយាល័យចំនួន4នោះរួមមាននៅខណ្ឌជ្រោយចង្វាខណ្ឌរិស័យកែវខណ្ឌចំការមននិងខណ្ឌមានជ័យថ្លែងក្នុងពិធីបើកការិយាល័យទទួលវិភាគទានទូរទស្សន៍ព្រះអាទិត្យនៅខណ្ឌរិស័យកែវលោកសំរាស៊ីប្រធានគណៈបក្សសង្គ្រោះជាតិបានអំពាវនាវឲ្យបងប្អូនជនរួមជាតិប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសមេត្តាជួយឧបត្ថម្ភម្នាក់បន្តិចម្នាក់បន្តិចដល់ទូរទស្សន៍ព្រះអាទិត្យដែលជាទូរទស្សន៍របស់យើងទាំងអស់គ្នាខ្ញុំសំរាស៊ីសូមអរគុណអាជីវករអ្នកលក់ដូរអ្នកធ្វើដំណើរបងប្អូនជនរួមជាតិទាំងអស់ដែលមានសមត្ថចិត្តជួយទ្រទ្រង់ដល់ទូរទស្សន៍ព្រះអាទិត្យដែលជាទូរទស្សន៍និយាយការពិតទូរទស្សន៍លើកទឹកចិត្តអ្នកសេហាជាតិអ្នកប្រជាធិបតេយ្យគឺទូរទស្សន៍គណៈបក្សសង្គ្រោះជាតិរបស់យើងអរគុណបងប្អូនដូចជាបងប្អូនជួបការលំបាកបងប្អូនក្របងប្អូនរីហត់បងប្អូនអញ្ចឹងតែបងប្អូនគឺបង្ហាញទឹកចិត្តរបស់បងប្អូនខ្ញុំសូមសម្ដែងការគោរពអស់ពីដួងចិត្តមិនមែនទឹកលុយទេដែលសំខាន់គឺទឹកចិត្តអ្នកក្រចូលតែ100រៀលខ្មែរ1000រៀលខ្មែរក៏មានតម្លៃលើសលប់ដែរតាមបែបបង្ហាញការទូរទស្សន៍សង្គ្រោះជាតិទូរទស្សន៍ព្រះអាទិត្យជាទូរទស្សន៍របស់យើងលើកទី1ក្នុងប្រវត្តិសាស្ត្រប្រទេសកម្ពុជាមិនតែមានទូរទស្សន៍របស់ប្រជារាស្ត្រទេទូរទស្សន៍ព្រះអាទិត្យគឺជាទូរទស្សន៍របស់ប្រជារាស្ត្របញ្ជាក់ថាទីតាំងការិយាល័យចំនួន4បន្ថែមទៀតនោះមានទីតាំងដូចជា1ស្ថិតនៅផ្ទះលេខ559ក្រុម4ផ្លូវជាតិលេខ 6A ភូមិគៀនក្លៀងសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វា2បត់ចូលផ្លូវផ្សារឆេកូចម្ងាយ20ម៉ែត្រពីផ្លូវជាតិលេខ5ទល់មុខស្ថានីយ៍ទូរទស្សន៍ CTN សង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌរិស័យកែវ3ផ្ទះលេខ281ផ្លូវលេខ271សង្កាត់ទួលទំពូងខណ្ឌចំការមន9ផ្ទះលេខ538ផ្លូវលេខ371សង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញដំណើររៀបបកប្រឆាំងអញ្ជើញលោកវ៉ាកំហុងទៅពីនៅបង្គោលព្រំដែន202និង203បើយោងតាមគេហទំព័រអសិសរ័យបានចុះផ្សាយឲ្យដឹងថា
អ្នកដំណើររៀបពីខាងគណៈបកសង្គ្រោះជាតិប្រចាំមណ្ឌលស្វាយរៀងអញ្ជើញប្រធានគណៈកម្មការចម្រុះព្រំដែនកម្ពុជាឲ្យទៅពិនិត្យមើលបង្គោលព្រំដែនកម្ពុជាវៀតណាមលេខ202និង203នៅខេត្តស្វាយរៀងដែលនៅប្រទីនប្រទុំគ្នាភាពមិនច្បាស់លាស់នេះធ្វើឲ្យប៉ះទង្គិចគ្នាកាលពីខែមិថុនាលោករៀលខេមរិនបានមានប្រសាសន៍នៅថ្ងៃទី7កក្កដាថាការអញ្ជើញនេះគឺចង់ឲ្យលោកវ៉ាកំហុងបញ្ជាក់ឲ្យបានច្បាស់លាស់នៅត្រង់ចំណុចដែលពលរដ្ឋនិងអាជ្ញាធរវៀតណាមវាយពលរដ្ឋខ្មែរកាលពីថ្ងៃទី28ខែមិថុនាដែលលោករៀលខេមរិនរួមនឹងព្រះសង្ឃនិងប្រជាពលរដ្ឋជាង10នាក់បានរងរបួសបន្ទាប់ពីការប៉ះទង្គិចគ្នាជាមួយនឹងពលរដ្ឋនិងអាជ្ញាធរវៀតណាមនៅចំណុចភូមិថ្លោកថ្មីឃុំថ្នោតស្រុកកំពង់រោទ៍ក្នុងខេត្តស្វាយរៀងការប៉ះទង្គិចគ្នានោះគឺពេលដែលលោកនិងលោកថៃសេថានាយកប្រតិបត្តិសហគមន៍ខ្មែរកម្ពុជាក្រោមសហការជាមួយនឹងសម្ព័ន្ធយុវជនខ្មែរដើម្បីលទ្ធិប្រជាធិបតេយ្យដឹកនាំយុវជនព្រះសង្ឃនិងពលរដ្ឋប្រមាណ200នាក់នឹងអង្គទៅពិនិត្យមើលបង្គោលព្រំដែនលេខ203ជាប់នៅស្រុកមុខហួរខេត្តឡុងអានប្រទេសវៀតណាមការចុះទៅមើលព្រំដែនហើយប៉ះទង្គិចគ្នានេះគណៈបក្សសង្គ្រោះជាតិបានរងការរិះគន់ថាធ្វើសកម្មភាពដើម្បីកេងចំណេញប្រជាប្រិយភាពនយោបាយលោករៀលខេមរិនថ្លែងថាហេតុផលនេះហើយទើបលោកអញ្ជើញលោកវ៉ាកំហុងទោះជាយ៉ាងណាក្តីលោកបញ្ជាក់ថាលោកវ៉ាកំហុងមិនទាន់ឆ្លើយតបការអញ្ជើញនេះនៅឡើយទេនៅថ្ងៃទី7ខែកក្កដានៅថ្ងៃដដែលនេះប្រធានគណៈកម្មការចម្រោះខណ្ឌសេម៉ានិងបោះបង្គោលព្រំដែនគោកកម្ពុជាវៀតណាមកំពុងជួបប្រជុំពិភាក្សាគ្នានៅរាជធានីភ្នំពេញគេហទំព័រអាស៊ីសេរីដដែលនេះបានបន្ថែមថាជំនួបដែលដឹកនាំដោយប្រធានគណៈកម្មាធិការកិច្ចការព្រំដែននៃប្រទេសកម្ពុជាគឺលោកវ៉ាកំហុងនិងប្រធានគណៈកម្មាធិការកិច្ចការព្រំដែននៃប្រទេសវៀតណាមលោកហូសានសឺនគឺជាកិច្ចប្រជុំបិទទ្វារនិងមិនមានព័ត៌មានសម្រាប់អ្នកកាសែតទេលោកវ៉ាកំហុងមានប្រសាសន៍ថាការសម្រេចអ្វីៗតកតន់ទៅនឹងការបោះបង្គោលព្រំដែននៅក្នុងកិច្ចប្រជុំនេះគឺភាគីវៀតណាមនិងកម្ពុជាត្រូវសម្រេចរួមគ្នាកម្មវិធីបង្ហាញថាកិច្ចប្រជុំនេះមានរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី7ដល់ថ្ងៃទី9ខែកក្កដានៅមុនកិច្ចប្រជុំកើតឡើងប្រមាណ3ថ្ងៃលោកវ៉ាកំហុងឲ្យដឹងថាគណៈកម្មាធិការកិច្ចការព្រំដែនចម្រុះកម្ពុជាវៀតណាមនឹងពិភាក្សាបញ្ហាដែលនៅសេសសល់ជុំវិញការកំណត់ខណ្ឌសីមានិងការបោះបង្គោលព្រំដែននៃប្រទេសទាំងពីរលោករៀលខេមរិនបញ្ជាក់ចំហថាទោះជាលោកវ៉ាកំហុងមិនទៅតាមការអញ្ជើញក៏ដោយក៏លោកនៅតែដឹកនាំការពិនិត្យព្រំដែនលេខ202និង203តាមសំណុំពររបស់ពលរដ្ឋគណៈបក្សសង្គ្រោះជាតិមិនចូលរួមពិភាក្សាលើសេចក្តីព្រាងច្បាប់អង្គការសមាគមបងប្អូនជនរួមជាតិជាទីមេត្រីព័ត៌មានជាតិដ៏ក្តៅគគុកមួយទៀតពីគេហទំព័រអាស៊ីសេរីបានចុះផ្សាយឲ្យដឹងថាលោកហូវ៉ាន់ដំណើររាជគណៈបក្សសង្គ្រោះជាតិបញ្ជាក់ថាគណៈបក្សសង្គ្រោះជាតិធ្វើពហិការមិនចូលរួមក្នុងសិក្ខាសាលាដើម្បីបើកឲ្យសាធារណជននិងអង្គការសង្គមស៊ីវិលពិភាក្សាសេចក្តីព្រាងច្បាប់អង្គការសមាគមនៅព្រឹកថ្ងៃពុធទី8ខែកក្កដានេះទេលោកហូវ៉ាន់ដែលជាប្រធានគណៈកម្មការអង្គការបោះសម្អាតនិងប្រឆាំងអំពើពុករលួយនៃរដ្ឋសភាដែលនោះអះអាងថាការធ្វើពហិការនេះគឺជំរុញឲ្យរដ្ឋសភាបញ្ជូនសេចក្តីព្រាងច្បាប់នេះទៅទីស្តីការគណៈរដ្ឋមន្ត្រីដើម្បីឲ្យកែតម្រូវមាត្រាមួយចំនួនដែលប៉ះពាល់ដល់សិទ្ធិសេរីភាពរបស់អង្គការសង្គមស៊ីវិលហើយដើម្បីឲ្យអង្គការទាំងនោះមានឱកាសគ្រប់គ្រាន់ចូលរួមផ្តល់អនុសាសន៍កែលម្អលើមាត្រាមួយចំនួននៃសេចក្តីព្រាងច្បាប់ដ៏ជំរុញចម្រាស់នេះលោកហូវ៉ាន់លើកឡើងទៀតថាប្រសិនបើរដ្ឋសភាដំណាងរាជគណៈបកប្រជាជនកម្ពុជានៅតែបន្តយកសេចក្តីព្រាងច្បាប់នេះទៅប្រជុំអនុម័តនៅពេលខាងមុខដោយពុំមានការកែប្រែនោះទេដំណាងរាជគណៈបកសង្គ្រោះជាតិនឹងពិភាក្សាជាថ្មីទៀតថាតើត្រូវចូលរួមប្រជុំឬមិនចូលយ៉ាងនេះក្តីលោកបន្ថែមថាមកទល់ពេលនេះលោកមិនទាន់ដឹងថាសភានឹងរៀបចំប្រជុំនៅពេលណានៅឡើយទេគណៈបក្សសង្គ្រោះជាតិថាមិនចូលរួមអនុម័តច្បាប់អង្គការសមាគមជាមួយនឹងគណៈបក្សប្រជាជនកម្ពុជាទេព័ត៌មានស្ដីពីច្បាប់ដ៏ចម្រុងចម្រាសមួយទៀតនៅប្រទេសកម្ពុជាពីគេហទំព័រ VOD បានចុះផ្សាយឲ្យដឹងថាគណៈបក្សសង្គ្រោះជាតិថានឹងមិនចូលរួមអនុម័តច្បាប់អង្គការសមាគមជាមួយនឹងគណៈបក្សប្រជាជនកម្ពុជានៅថ្ងៃខាងមុខនេះទេដោយអះអាងថាច្បាប់នេះគណៈបក្សកាន់អំណាចបង្កើតឡើងដោយតក់ក្រហល់និងមិនបានពិគ្រោះយោបល់ជាមួយនឹងភាគីពាក់ព័ន្ធការប្រកាសជំហររបស់បកប្រឆាំងធ្វើឡើងខណៈរដ្ឋសភាក្រុងបាក់កិច្ចប្រជុំអនុម័តច្បាប់ស្ដីពីសមាគមនិងអង្គការមេមេរដ្ឋាភិបាលនៅថ្ងៃទី10ខែកក្កដាឆ្នាំ2015នេះ
គេហតុមពរដដែលនេះក៏បានបន្ថែមឲ្យដឹងតាមរយៈអ្នកណនពាកគណៈបកសង្គ្រោះជាតិលោកយ៉ាញ់បញ្ញរិទ្ធបានប្រាប់ VOD នៅថ្ងៃពុធនេះថាគណៈបកសង្គ្រោះជាតិចង់ឲ្យរដ្ឋាភិបាលនិងរដ្ឋសភាពញ្ញានៃការអនុម័តសេចក្តីព្រាងច្បាប់អង្គការសមាគមដោយសារច្បាប់នេះបង្កើតឡើងដោយមិនមានការឯកភាពពីភាគីពាក់ព័ន្ធលោកថាបាសភានៅតែរឹងទទឹងអនុម័តច្បាប់នេះទៀតនោះគណៈបកសង្គ្រោះជាតិមិនចូលរួមជាមួយនឹងគណៈបកប្រជាជនកម្ពុជានោះទេទោះបីជាយ៉ាងណាលោកយ៉ាញ់ពញរដ្ឋថាតាមគោលការណ៍របស់គណៈបកសង្គ្រោះជាតិមិនបានបិទសិទ្ធសេរីភាពដំណើររៀនរបស់ខ្លួនមិនឲ្យចូលប្រជុំនោះទេតែបើដំណើររៀនរូបណាចង់ចូលរួមអនុម័តច្បាប់នោះគឺជាសិទ្ធិសម្រេចរបស់បុគ្គលនោះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកឈឹមផាវរុនមានប្រសាសន៍ថាគណៈបកប្រជាជនកម្ពុជាមិនខ្វល់នឹងការលើកឡើងរបស់គណៈបកសង្គ្រោះជាតិទេនោះជាសិទ្ធិសម្រេចរបស់គណៈបកមួយដែលមានទំនោរទៅរកសង្គមស៊ីវិលមន្ត្រីសង្គមស៊ីវិលបញ្ជាក់ថាមាត្រា5មាត្រា10មាត្រា15មាត្រា22មាត្រា30និងមាត្រា32សុទ្ធតែជាការបារម្ភខ្លាំងដែលមាត្រា32នេះបានចែងពីការផាកពិន័យធ្ងន់ធ្ងរដល់អង្គការឬសមាគមណាដែលមិនបានបំពេញលក្ខខណ្ឌតាមច្បាប់នោះហើយឈានទៅលុបឈ្មោះអង្គភាពនោះចោលមន្ត្រីសិទ្ធិមនុស្សអះអាងថានៅពេលច្បាប់នេះចេញនឹងធ្វើឲ្យសមាគមតូចៗនិងសកម្មភាពការងារស្ម័គ្រចិត្តរបស់យុវជននិងសកម្មជនតាមមូលដ្ឋាននឹងត្រូវបញ្ចប់ព្រោះតែពួកគេមិនអាចបំពេញលក្ខខណ្ឌតាមអ្វីដែលរដ្ឋាភិបាលបានកំណត់ក្នុងច្បាប់នោះជនជាតិភាគតិចប្តឹងជនជាតិវៀតណាមរឿងកាប់ឈើព័ត៌មានប្រៃឈើពីគេហទំព័រភ្នំពេញប៉ោះបានចុះផ្សាយឲ្យដឹងថាសហគមន៍ជនជាតិដើមភាគតិចក្នុងស្រុកអណ្ដូងមាសបានដាក់ពាក្យបណ្ដឹងទៅតុលាការខេត្តប្តឹងជនជាតិវៀតណាម4នាក់និងស្នើឲ្យដកមន្ត្រីប៉ោះព្រំដែន2នាក់ដែលចោទប្រកាន់ថាមន្ត្រីទាំងនោះបានបាក់ដៃឲ្យមានការកាប់ឈើអនាធិបតេយ្យក្នុងព្រៃសហគមន៍ហើយដឹកទៅលក់នៅប្រទេសវៀតណាមជនជាតិភាគតិចចារាយក្នុងភូមិតាំងឡូមឃុំញ៉ាងស្រុកអណ្ដូងមាសបានផ្ដិតមេដៃដាក់ពាក្យបណ្ដឹងទៅតុលាការខេត្តរតនគិរីកាលពីម្សិលមិញដើម្បីប្តឹងថាកាយឈើវៀតណាមម្នាក់ឈ្មោះថេងនិងកម្មករចំនួន3នាក់ផ្សេងទៀតពីករណីកាប់បំផ្លាញព្រៃឈើសហគមន៍ពួកគាត់នៅតាមដងទន្លេសេសានចាប់តាំងពីខែមេសាមកគេហទំព័រភ្នំពេញប៉ោះដដែលនេះបានបន្ថែមថាការដាក់ពាក្យបណ្ដឹងនោះធ្វើឡើងបន្ទាប់ពីប្រជាសហគមន៍ចំនួន26នាក់បានប្រទះឃើញជនជាតិវៀតណាមទាំងនោះកំពុងកាប់ឈើខុសច្បាប់ហើយស្នើសុំអន្តរាគមន៍ពីអង្គការអាតហុកកាលពីចុងខែមិថុនាកន្លងមកនេះបើយោងតាមពាក្យបណ្ដឹងដែលដាក់ទៅតុលាការតំណាងពលរដ្ឋឈ្មោះខ្លានលហាអាយុ28ឆ្នាំបានឲ្យដឹងថាសហគមន៍ចាប់រឹបអូសយកវត្ថុតាងពីជនល្មើសទាំងនោះដូចជាម៉ូតូកែច្នៃ2គ្រឿងម៉ាស៊ីនអាឈើត្រាក់ទ័រ1គ្រឿងកោយន្ត1គ្រឿងនិងវត្ថុតាងផ្សេងៗដទៃទៀតលោកបន្តថាក្រៅពីនោះសហគមន៍បានខកខានជនជាតិវៀតណាមទាំងនោះដើម្បីធ្វើការសាកសួរហើយពួកគេបានសារភាពថាការហ៊ានចូលកាប់ឈើនោះគឺដោយសារតែពួកគេមានការអនុញ្ញាតពីប្រធានប៉ោះព្រំដែនហ្វាតាមឈ្មោះទូចហ៊ីនិងអនុប៉ោះឈ្មោះណានថងបន្ទាប់ពីធ្វើការសួរនាំរួចសហគមន៍បានដោះលែងពួកគេទៅវិញដោយសារតែមានការអនុញ្ញាតពីមន្ត្រីប៉ោះហើយម្យ៉ាងវិញទៀតថៅកែឈ្មោះថេងបានសន្យាសងជំងឺចិត្តសហគមន៍ចំនួន1000ដុល្លារប៉ុន្តែគេមិនបានផ្ដល់ឲ្យតាមការសន្យាទេលោកឆៃធីអ្នកសម្របសម្រួលអង្គការសិទ្ធិមនុស្សអាតហុកខេត្តរតនគិរីបានឲ្យដឹងថាបន្ទាប់ពីសហគមន៍បានស្នើសុំកិច្ចអន្តរាគមន៍អាតហុកបានចុះអង្កេតករណីនេះកាលពីថ្ងៃច័ន្ទហើយឃើញថាពិតជាមានបទល្មើសព្រៃឈើកើតឡើងមែនក្នុងនោះក៏ឃើញមានវត្ថុតាងដែលសហគមន៍បានចាប់រឹបអូសនោះផងដែរលោកអ្នកនាងជាទីមេត្រីព័ត៌មានជាតិដែលជម្រាបជូនដោយនាងខ្ញុំរ៉ូសម៉ារីយ៉ានៅពេលនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះជាបន្តទៅទៀតនេះសូមតាមដានទស្សនាព័ត៌មានអន្តរជាតិអគ្គលេខាធិការអង្គការសហប្រជាជាតិកំពុងពិចារណាលើលិខិតលោកហ៊ុនសែនស្នើសុំផែនទីលោកអ្នកនាងជាទីមេត្រីងារមកឯព័ត៌មានអន្តរជាតិពីគេហទំព័រវិទ្យុសម្លេងសហរដ្ឋអាមេរិក VOA បានចុះផ្សាយឲ្យដឹងថាលោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានគីមូនបានទទួលលិខិតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលស្នើសុំផែនទីកម្ពុជានៅឯអង្គការសហប្រជាជាតិហើយនេះបើតាមការបញ្ជាក់របស់អ្នកនាំពាក្យអង្គការសហប្រជាជាតិដែលបានថ្លែងប្រាប់ VOA ជាខេមរៈភាសានៅក្នុងសារលិខិតមួយដែល VOA ទទួលបាននោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសរសេរលិខិតផ្ញើទៅកាន់លោកបានគីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិដោយបានស្នើសុំខ្ចីផែនទីដើមទាំងអស់ខ្នាត1/100,000ដែលបានបោះពុម្ពដោយក្រុមភូមិសាស្ត្រឥណ្ឌូចិនហើយផែនទីនេះ
trở ban dốc tờ đồng cò tục nơi khnông ông ca xã hạp rồi chi chít chập tăng bị chân nằm một quàm bạm buồn rồi học sập buôn. Đòi bạc bát bạc bò rộng rõ tình nạc cáo nô rô đom xây hà nụ. Kê hát tùm bò VOA đã đài ní bà bàn thaym thá. Lục sợi ế rí kà nê cô nẹ nôn bí ông ca xã hạp rồi chi chít bình chạy thá. Lục ác kết lệ khá thị ca bàn tố tố lì khát rộng bò lục nì dựa rộng môn trời hôn sàn hợi. Cả sản xông ní, cứ thua lãng tại phần màn thang ngày phần nốt bên tốt bị kênh nạp bạc chung tốt đại miễn xâm lệnh phía tạch nơi rõt sập hìa chào tháng. Rốt tập bà luộc hôn sáng cùng phong bào bác phản tì chùm lõng. Nâng mình phơi cá khăn ông cả bọc bóng côi bóng đánh chùm môi bà tê Việt Nam nâng miễn cả bắt bóng tật đầy Campuchia. Hai cầu miễn đề dạp bê tại mỗi thang ngày phần nốt môn bê đại phía kỳ Campuchia nâng Việt Nam. Chồi bà chung cho trả lời bánh hạ bóng đánh đại xét xóa nâng đo sài bà tục hiệp đại tớp tại cao miễn lãng tạm bánh đoài bóng đánh. Nhi dô rốt môn trầy nà chíp bình chạy thá, khi nhóm mình có bắt chế tế, bố rốt tiếng ớt trớt ngập nghiệm. Cả lệch mọc ai bỏ ra miền ổn trạ chết môi tiết bị kê hạ tùm bộ phần bình bóc bàn chốc sai ở đằng thá. Nhi dô rốt môn trầy Malaysia lục nà chíp nà dạ, ấy lời ní cầm bộng bởi chôn ca ông piêu níu ở cho chênh bị đầm nay bấn đắc ở xòn. Mẹ đặc nòm nì sật mùi cớm, bàn chung rốt ai ụp bạc nì dụ rốt môn trái, lục mùi dịt đình giá xín, đã xâm biết lục nà chíp ở cho chính bị đầm náy, đòi bàn nì dây thá, lục mùi dịt đình của tài chung nuốt đầm náy ní, rồi hốt đòi ca sợp ẩn kết lời cả đời này chóp bà canh bị bọt bộ rồi lùi, bà chăng lục nà chíp chóp sọp cổ rục. Cá ẩm biểu nìu ní, bàn ca chính bị cớm bực xa nì sật nì sạc bì chìa lại Islam ổn trả chết mà lời gì. Lục nà chíp có bà chôm nâng xâm biệt nơi khnông sập hía cả bị thích ngay ông kia. Khánh nạ đại cổng bạc bà chăng bàn có bà chôm bằng toàn mũi. Đồng bây xoá xoá nhờ miền cả bò chân áo xâm đánh cả mình tục chật bà chăng nì dựa rốt mình trầy rụ nì. Bộ kế trong bì phía xa ông bì à nà cột rộ bó lục nà chíp. Lục nà niềng chì tì mệt trầy, bò rì miên xâm khai bà bò cổng cả nghi niềng khnông nà bê ní bàn mọc đó tí bình chọp hời. Niềng khnông dù chăn thì ní. Sông thay em nó còn dàng trìa trớ trong bộ luật nạn niếng để ban tạm đàn tù sản cam vị thi ní, tăng bị đàm rồi hộ đo tí bình chọc. Sông ổ cún, sông cổ rộp lìa.